ក្លឹបធ្វើការពីណាស់ទៅយើងមកខាងលិចមកមានផ្លូវមិនដែលមានចេញលើផ្លូវទេយកទូសាប់ទីដាក់ឯងប្រកាសទេចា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 ស្អីស្អាតធ្វើម្ហូបយ៉ាទៅយ៉ាថាយកទៅទៅទិញទៅឈិនទៅវ៉ៃហ្វាយអញរត់ណាទេនោះអានោះវ៉ៃហ្វាយណាមិនមួយឡាយចូលមកលុយហ្នឹងណែតាមមកមកចេញទៅហ្នឹងអើបើបើថាបើញ៉ាំមកដល់ទីឡូមានបានអើឡូហើយបើបើថាបើបើណានេះទីអីអ៊ីនតែខាងវិញនោះតែបានលុបសក់ទីតែមិនកើតតែលុបសក់ថាក៏ខំ Facebook វាមកតាមបានគាត់នេះអាកោនខ្លួនទៅដែរអញ្ចឹងមកអើយបាច់លុបអ៊ីនតែនេះមកមកយូរបង
ានទៅសោះពីដកមកទឹកត្រជាក់ក្នុងទឹកក្រូចត្រជាក់ក្នុងអីដល់ត្រជាក់ក្នុងយើសាំធ្វើកម្លាំងធ្វើបានទៀតអត់កើតទៅបើរឿងហើយអឺចាស់រលៀងហើយហើយស្ទះហើយសិកាទូនរដ្ឋាភិបាលផងទៀតហើយពួតទៅញ៉ាំផងទៅយើងលក់ដូរផ្សេងគេដឹងបាទមិនធានសែលខ្ញុំប្រាប់បុនខ្លួនអីខាងឆ្កងធឿនធីតាហ្នឹងឈ្មោះព្រោះមកអត់ទេឆ្ងល់មួយហ្នឹងដូចឆ្ងល់ជីជាតិគេបុនធឿនវាឈ្មោះបុនធឿនតែឲ្យគេដាក់ឈ្មោះអីអានេះគឺធូបបកកើតអីមកហ្នឹងទីដងហ្នឹងមិនមែនសាអាចបើឈ្មោះបុនធឿនណាឈ្មោះអីចឹងជារបែកបែកចឹងទៅទូយអស់មួយធំសោទំនាក់ទំនងលើបានហើយអេអសោនឹងកាយនេះលើលើទីទៅមកបងអូនស្គាល់ទិញខ្លួនឯងដែរទិញខ្លួនឯងផ្លែទៅគេកាសិនតាំងដើមមកយកនេះចេះមកមកនេះយកនឹងមកទៅសោទូចេះគេមិនស្គាល់ទៅទៅអីទៅទៅអ្នកអើយកុំលេងលៀងកុំរៀចំបាច់ណាបាច់បាច់
តាមប៉ុននេះគេអត់លៀងហ្នឹងនេះជិះទៅទៅហើយយើងជួយជួយរបស់បានហើយជួយជួយជួយវាក៏ស្អាតណាបាទខ្ញុំទៅតាមហើយណាខ្វែងចោលនេះមកបើចោលនេះខ្វែងខ្វែងនឹងហូបអីគេម៉ូនគោឡាំងភ្នំហ៎គោឡាំងភ្នំគោឡាំងភ្នំហ្នឹងអាស្មានាគោកាដុតសាច់គូហ្នឹងមុនទៀតនេះគោកាហាក់ដុតដបងវិញខ្ទប់យើងមានអីលុយកន្ទួយតាអត់ដល់10000ទេអត់ស្រើដល់10000ខ្ញុំមិនដល់តែធ្វើអត់ដល់10000ទេចិត្តថាគូ1 គ.40000 បាត់គាត់តិចថ្ងៃនោះបានគាត់ឲ្យតិចបាន1 គ.អ1 គ.ហ្នឹង1 គ.អី12ញ៉ាំញ៉ាំញ៉ាំផ្អាក់សិនរដ្ឋាទុកអានេះអញខ្លែមអី1 គ.អាបងវាចុយជួយដៃកូនដែរទៀតណាទឹកដកដៃកូនទីនេះចំណាបាត់ហ្នឹងជាប់ទៀតហ្នឹងពងវើជាប់ទៀតចូល